ញ៉ាំមកទូកទូកវែងម៉ែជឿអំបាននេះវ៉ាវទូកនេះក្នុងវត្តអងបងវែងមកដាំឈើអីមកដាំឈើមានច្បាស់អងទៀតអីវ៉ាវទូកនាំវែងពីខ្លៃពីទៅវត្តវ៉ាវទស្សនីយភាពស្អាតមកនេះទូកពីរទៀតហ្នឹងមកដេកយាមហើយកាកាហ៊ានដេកយាមហ៎ដែលយាមមកយកអូននេះគេលុយទូកអាចចាំលោតពងលោតមួយយកទៅពងលោតនេះកាកាលោតពងលោតមានតែអូរត់ទៅឡានជីដំរីរៃជីអីកាផុកចាំមើលងីបន្តិចថ្ងៃតិចចាំមកមួយមួយអត់មួយរ៉ាមីហ្នឹងឥឡូវយើងគោទៅតាក់បកអោសិនបាក់លើហិចបោតលេងតែនីសានីសាទៅតនេះណោកតនីសាតើមកបងទីតាសានលើមិនឯងថាដាច់ភ្លើងទៀតចង់ស៊ីផ្លោនេះតែផ្លោនេះបាក់អូពុំមានលុយ1000ไปมวยบ่ต้นบ่จะปรังกับกาติโอ้จะลมเปรียអាចកោគ្រប់ប្រភេទតោះតោះតោះបើតាមភូមិបងពិព្រឹកហ្នឹងសម្រាប់នេះមកប៉ះប៉ះមិនយកមកផ្លោះនេះតែយើងអត់ទៅបើមកវត្ត10000កែឥឡូវយើងទៅផ្លោះលើកន្លែងផ្ទះនីសាមកកាកាអឺតោះមកទៅស្គីទៀតជិះលឿនណាអងបងតា3 Tak spin mus. Mereka mau pingpong.
វ៉ាវទឹកស្អាតស្អាតវាតាន់ក្តៅភាសាតាសប់មិនភ្លាមអំបែអញ្ចឹងទៅវារៀងខៀវសង្កាត់ហើយស្រស់ហើយដូចវាសើមទឹកធំផងទឹកអាកាសហ្នឹងមែនទេទឹកអាកាសបងឌឺស្បាយដាក់ឲ្យផ្លូវឡានធំចូលឥឡូវឡានធំចូលមកតិចតិចអស់ហើយទីណាត់ណាត់លើហើយមកជួយមកស្ដាំសិនអត់មានទេតាក់តាមទៀតអូហើយនេះទីនេះជិះមកពីពេជ្រលឿននេះកាលឿនណាវ៉ាវទុកគ្នាពីរនាក់ពីរនាក់ទៀតហ្នឹងវ៉ាវស្អាតណាស់ទៅដល់គេជីកង់ស្ថាបនីទៅតានីសារតិហាចូលទៅគ្រប់ភូមិវិញណាយ6នាទីអូមែនពោះកូនពោះអត់ទៀតអរណាយ៉ាងណៅពីសាមែនចូលគូយបងតាចាប់មានមានហងតបាណាសាចូលមកស៊ូទីសាតែតា
ូលទៅហៅថាតែនេះសាមទៅណាចូលទៅមើលតោទេថយមកលេងតែនេះសាផ្លែតោះចូលទៅណាមកយ៉ាអោះអាយដលម៉ាយ៉ាតែមកការនេះសាណាប់តែតែម៉ាយ៉ាអឺអមនេះតែកុំទៅម៉ាយ៉ាអនឡាញកែមកទៅទៅទៅស្គាល់អារណិញតាយកទៅទៀត